សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំតនេក៏កាត់តវីដេអូចែកជូនបងប្អូនមើលលេងកម្សាន្តអញ្ចឹងណាហើយនេះនឹងខ្ញុំធ្វើកញ្ចក់លក់បងប្អូនគាត់ណាឃើញមានអ្នកចង់បានអីក៏សួរកំងទិញយកទៅបិទផ្ទាល់ហ្មងណាយើងអត់តមានកន្លែងធ្វើអញ្ចឹងណាហើយនឹងខ្ញុំនៅរៀនណាបងប្អូនអញ្ចឹងយើងអាចឆ្លៀតធ្វើខ្លះអីខ្លះចឹងទៅកុំឲ្យយើងខ្ជិលហើយខ្ញុំនឹកឃើញកាលដំបូងដែលនឹងខ្ញុំចាប់ផ្ដើមរៀនមានចិត្តចង់ហ៊ានធ្វើកញ្ចក់បងប្អូនព្រោះឯធ្វើការខ្ញុំធ្វើដូរវេនអញ្ចឹងអត់មានពេលទេហើយណាមួយសម្រាប់កូនក៏ខ្ញុំអត់មានពេលដែរអញ្ចឹងខ្ញុំគិតថាធ្វើកញ្ចក់ទៅយើងអាចបើសិនជាគឺថាអាចចឹងយើងរកស៊ីខ្លួនឯងក៏បានឬមួយក៏ទៅធ្វើឲ្យគេចិត្តចិត្តផ្ទះហ្នឹងក៏បានចឹងណាហើយយើងអាចធ្វើលក់ធ្វើអីតិចតួចចឹងទៅហើយនឹងខ្ញុំក៏ចាប់ផ្ដើមរៀនខ្ញុំអត់ដឹងថាចាប់ផ្ដើមពីណាទៅណាទេបងប្អូនចង់រៀនក៏កំងអឺសម្ភារៈគេលក់ទាំងឈុតហ្នឹងណាបងប្អូនកំងមកយកមករៀនធ្វើបងប្អូនណាហើយអត់ចេះណាយើងអត់មានគ្រូយើងធ្វើទៅបតិបតាពេញដៃជាប់ស្អិតពេញហើយដល់ចឹងមួយមិនកើតទេហើយអញ្ចឹងក៏ស្វែងរក page ដែលមានគ្រូជំនាញនៅស្រុកខ្មែរយើងហ៎ពួកខ្ញុំហ៊ានអានេះក៏ខ្ញុំអត់មានពេលអញ្ចឹងបងប្អូនយើងត្រូវមើលកូនមើលអីហ៎ចឹងងាយស្រួលខ្ញុំហ៊ាននៅផ្ទះអញ្ចឹងមានតែហ៊ានតាមអនឡាញដល់ពេលហើយឆែកឃើញ page ដែរអ្នកគ្រូនេះខ្ញុំគាត់ផុសណោះចំពេលហ្នឹងគាត់បញ្ចុះតម្លៃបងប្អូនចាំអីទៀតហើយដំបូងដូចថាអត់ដូចអត់សូវទុកចិត្តអត់ស្គាល់គាត់ហើយតែតាមដានមើលទៅមើលគាត់ល្អហើយសិស្សហើយតសើគាត់គ្រប់គ្នាបងប្អូនអញ្ចឹងខ្ញុំក៏សាកចុះឈ្មោះទៅហើយអត់មានសម្ភារៈទេបងប្អូនហើយគាត់ free សម្ភារៈអញ្ចឹងដល់តែផ្ញើអ្នកនៅនេះឲ្យគាត់ជួយយកឲ្យហើយដូចបណ្ដល់ចឹងបងប្អូនគ្រាន់តែពឹងគាត់គឺគាត់ទទួលភ្លាមអត់មានសួរដេញដោឲ្យមួយម៉ាត់ហើយយកមកឲ្យក៏ទៅហើយក៏បានរៀនអញ្ចឹងណាបងប្អូនរៀនអញ្ចឹងហើយត្រូវមុខវិជ្ជាដែលនឹងខ្ញុំត្រូវធ្វើបន្តទៀតសម្ភារៈក៏អត់គ្រប់ដែរខ្ញុំក៏មកទិញក៏វាអត់ដូចអ្វីដែលយើងរៀនណាអញ្ចឹងក៏ចាប់ផ្ដើមផ្ញើប្អូនដែលក៏ទៅស្រុកខ្មែរទៀតបងប្អូនហើយផ្ញើគេបានគេយកមកឲ្យអូយអរមែនតែនហើយអរគុណប្អូនស្រីហើយដែលបានយកមកឲ្យយកមកឲ្យដល់ផ្ទះមកបងប្អូនហើយនឹងខ្ញុំក៏សប្បាយចិត្តដែរដែលចុះឈ្មោះត្រូវសាលាអញ្ចឹងណាដំបូងបារម្ភណាស់បងប្អូនបារម្ភខ្លាចគេបោកហើយនឹងខ្ញុំអត់ដឹងដល់ពេលឥឡូវច្បាស់ហើយច្បាស់ថាគាត់អឺបរៀនល្អមកចត់ចឹងណាហើយវីដេអូនោះមានតែប៉ុណ្្នឹងទេបទពិសោធន៍របស់ខ្ញុំ។